ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចកណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថានាំឪពុកចាស់ហូបបាយល្ងាចនៅហាងស្រាប់តែខ្ចាយពេញខ្លួនតែកូនស្រីបានធ្វើឲ្យគ្រប់គ្នាភ្លឺភ្នែកចាប៉ុណ្ណាកូនភិកច្រើនមិនសូវស្និទ្ធស្នាលនឹងឪពុកឡើយហើយបើមានរឿងអ្វីច្រើនតែពិភាក្សាជាមួយម្ដាយមុនឪពុកប៉ុន្តែឪពុកភិក ច្រើនតែពិភាក្សាជាមួយម្ដាយមុនឪពុកប៉ុន្តែឪពុកភិកច្រើនស្រឡាញ់កូនណាស់ជាពិសេសនៅពេលកើតភ្លៀមសឹងថាមិនអោយអ្នកដតីប៉ះក្រៅពីខ្លួនឯងពេលធំឡើងកម្រមានកូនរំលឹកពីគុណឪពុកណាស់ដោយឮគុណម្ដាយច្រើនជាងប៉ុន្តែក៏មានអ្នកខ្លះបង្ហាញសណ្ដានចិត្តចំពោះឪពុកគួរឲ្យកោតសរសើរ ជាស្ដេចនៅថ្ងៃមួយកូនស្រីបាននាំឪពុករបស់ខ្លួនទៅទទួលទានអាហារពេលល្ងាចមួយពេលនៅភោជនីយដ្ឋានបន្ទាប់ពីបែកទៅធ្វើការងារឆ្ងាយមួយរយៈឪពុកចាស់ណាស់ទៅហើយឯកម្លាំងក៏ខ្សោយលហិតលហៃមិនដូចពីក្មេងហើយពេលទទួលទានអាហារបានកំពប់លើខ្លួនប្រឡាក់ទាំងអាវនិងខោព្រោះតែដៃញ័រមិនឈប់ អ្នកផ្សេងទៀតបាននាំគ្នាក្រឡេកមើលសកម្មភាពទទួលទានបរោះចំណាស់ទាំងមានអារម្មណ៍ថាខ្ពើមរអើមប៉ុន្តែកូនស្រីវិញស្ងៀមស្ងាត់ធម្មតាហាក់ដូចគ្មានរឿងអ្វីកើតឡើងឡើយហើយថែមទាំងជួយបញ្ចុកឪពុកទៀតផងបន្ទាប់ពីទទួលទានអាហាររួចកូនស្រីដែលគ្មានអារម្មណ៍ខ្មាស់អៀនសំបីបន្តិចបាននាំឪពុករបស់ខ្លួន ទៅបន្ទប់ទឹកដើម្បីសម្អាតនិងជូតខោអាវដែលប្រឡាក់ដោយអាហារលើពីនេះកូនស្រីថែមទាំងសិតសក់ឲ្យឪពុកយ៉ាងស្អាតឡើងវិញព្រមទាំងពាក់វ៉ែនតាឲ្យសមរម្យឡើងវិញដោយកាយវិការទន់ភ្លន់បំផុតចេញពីបន្ទប់ទឹកវិញអ្នកជុំវិញតុកនោះបាននាំគ្នាមើលដោយភាពស្ងប់ស្ងាត់ព្រោះមិននឹកស្មានថា មានមនុស្សដែលមិនចេះអៀនខ្មាស់នៅកន្លែងសាធារណៈបែបនេះកូនស្រីបានកឹតលុយជាមួយភោជនីយដ្ឋានរួចដឹកដៃឪពុកចេញទៅវិញដោយមិនខ្វល់ឡើយពេលនោះស្រាប់តែមានបុរសចំណាស់ម្នាក់បានហៅកូនស្រីរួចសួរថាហេតុតើនាងគិតថាមិនបានបន្សល់អីនៅនេះមែនទេកូនស្រីក៏ឆ្លើយវិញថាទេខ្ញុំ អត់មានសល់អីទេបរិយាចំណាស់ក៏បាននិយាយថានាងបានបន្សល់គឺបន្សល់ទុកមេរៀនសម្រាប់កូនគ្រប់រូបនិងបន្សល់ទុកក្តីសង្ឃឹមសម្រាប់ឪពុកគ្រប់គ្នាអត្តន័យសំខាន់មិនថាក្នុងកលៈទេសៈបែបណាទេកូនត្រូវចងចាំថាកុំខ្មាស់គេព្រោះមានពួកគាត់ជាឪពុកម្ដាយ ប៉ុន្តែត្រូវមានមោទនភាពក្នុងនាមជាកូនរបស់គាត់ពេញមួយជីវិតរបស់គាត់គឺធ្វើអ្វីគ្រប់យ៉ាងដើម្បីកូនរហូតពេលខ្លះមិនបានគិតដល់ខ្លួនឯងសំបីបន្តិចចាស់ពេលកូនឃ្លានឪពុកម្ដាយរកឲ្យភ្លាមទាំងពេលខ្លះបេះពីមាត់ពីកពេលកូនឈឺម្ដាយឪពុកមិនហ៊ានសម្រាកទេទោះបីខ្លួនឯងឈឺក៏ដោយ ម្ដាយឪពុកបញ្ចុកចំណៃកូនតាំងពីនៅតូចមិនដែលខ្មាស់គេទេទោះបីកូនយំយ៉ាងណាក៏ដោយទាំងពីរនៅតែទ្រាំនៅតែអត់ទ្រាំនេះហើយសណ្ដានចិត្តអាណិតស្រឡាញ់ដែលគ្មានថ្ងៃសងអស់នោះទេចា៎ចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចា៎